បាទសួស្តីបងប្អូនហ្នឹងហើយនេះដុំស្តុកមួយទៀតទៅចូលអានេះរវល់ជុំ HG ណារវល់ជុំបងប្អូនត្រូវប៉ាន់នេះបងប្អូនជួយចិត្តលេងណាហើយសម្រាប់អេតាវិញគឺស្អាតមែនតើបងប្អូនអើយហើយមញងគ្រឿងក្នុងអីឡើង smooth រង្វេទៅអត់មានឡើងហ្គាអត់មានឡើងអីទេនិយាយទៅអីមែនមញងវានៅ smooth បណ្ដោយរង្វិលទៅបាទហើយដុំនេះនេះបងប្អូនអត់មានទេនេះខាងលើតិចតិចមែនតើណាតិចតិចសាយសក់សឹងតែអត់មានទេនេះអត់ឃើញនេះខ្ញុំថតនៅខាងក្រៅផ្ទះតែវាមានស្នាមអុចទៅនេះបន្តិចតែប៉ុណ្្នឹងហើយតែអត់ប៉ះពាល់ដល់ដុំទេបាទតែប៉ុណ្្នឹងទេក្រៅពីនឹងគឺស្អាតទាំងអស់បន្ទប់ DC បន្ទប់ DC មើលក្បាលខ្ចៅក្បាលខ្ចៅស្អាតភ្លឹងបណ្ដោយអត់មានស្នាមទេណានិយាយទៅដុំនេះស្អាតណាស់បងប្អូនណាហើយសំខាន់ហ្នឹងគឺអីដុំនេះមកគ្រប់នេះចេញជាទូទៅអត់តែខ្លាញ់ទេដុំនេះបើថ្មីមិនដឹងមានខ្លាញ់អត់ព្រោះខ្ញុំអត់ដែលទិញថ្មីថ្មីវាក្បែរ500អាដុំនេះនិយាយទៅប្រហាក់ប្រហែលតម្លៃវាប្រហាក់ប្រហែល MD 23ណានេះមានកូនសោសម្រាប់ហើយសេរី spool ដល់មកទឹកខ្លះអត់មានទេណាប៉ុន្តែនេះដោយសារវាស្អាតពេកអញ្ចឹងវាមានមកសំណុំមកទាំងអស់ហ្មងហើយនេះ accessory ប៉ុនគេអានេះអីបិទជើងនេះហើយនឹងស្រោមព្រោះមានប៉ុណ្ណឹងឯងតែមកទាំងអស់មកទាំងសំណុំទាំងអស់ចឹងសម្រាប់បងប្អូនយកអានេះទៅគឺដឹងតែពេញចិត្តហើយរវល់ជុំខ្ពស់ទៀតណា HG បាទស្អាតមែនតើហ្មងដុំនេះOK បងប្អូនចាប់អារម្មណ៍ chat មកណាហើយតម្លៃនិយាយគ្នាបានហើយតម្លៃខ្ញុំដាក់នៅក្នុង Telegram ហើយតែបើថាបងប្អូនចង់ដឹងតម្លៃជាក់ស្ដែងអាច chat មកហ្មងក៏បានដែរណានេះ HG ហើយជើងចាប់និយាយទៅដុំនេះគឺ smooth ទេបងប្អូនខ្ញុំធានាឲ្យបាទនេះទឹកថ្នាំនិយាយទៅអុចទៅនេះមិនតិចទេនេះបន្តិចតែប៉ុណ្្នឹងឯងពេលកាន់ទៅវាបាត់ហើយហើយបើថាអត់ film អត់អីទៀតគឺវាស្អាតភ្លឹងបាត់ហើយហ្នឹងហើយវីដេអូហ្នឹងមានប៉ុណ្ណឹងដុំនេះគឺសល់ទាំងអស់បាទស្អាតមែនតើមក។